ក្រុមហ៊ុនបដិថាបាយោជន៍ជាទី1ទទួលបានប្រាក់វិវត្តសមរម្យទី2ទទួលបានប្រាក់ឧបត្ថម្ភផ្សេងៗទី3ទទួលបានធានារ៉ាប់រងអាយុជីវិតទី4 មានថ្ងៃឈប់សម្រាកប្រចាំឆ្នាំទី5 ទទួលបានការបណ្ដុះបណ្ដាលការងារផ្ទាល់លក្ខខណ្ឌការងារដែលក្រុមហ៊ុននឹងត្រូវការជ្រើសរើសមានដូចជាមិនមានបទពិសោធន៍និងមានបទពិសោធន៍ការងារជានិស្សិតឆ្នាំទី2 ឡើងទៅចេះរៀបចំឯកសារការប្រជុំជាមួយអតិថិជនឲ្យបានទាន់ពេលវេលាទី3 រៀបចំហ្វាយនិងរក្សាទុកឯកសារទី4 ឆ្លើយតបព័ត៌មាននិង follow up អតិថិជនទី5 មានទំនាក់ទំនងល្អក្នុងការងារ ទី6 មានភាពអត់ធ្មត់និងតស៊ូចំពោះការងារ ទី7 មានទំនួលខុសត្រូវនិងស្មោះត្រង់ក្នុងការងារ ទី8 ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ ចាប់ពីម៉ោង 8 ព្រឹករហូតដល់ម៉ោង 5 ល្ងាច បសន្ជាមិត្តសាស្ត្រនិស្សិតឬក៏បងប្អូនមានចំណាប់អារម្មណ៍អាចផ្ញើ CV តាមរយៈមកយកដល់អាសយដ្ឋានដែលមានផ្ទះលេខ 1237 ផ្លូវលេខ 2 សង្កាត់ចក្រងើកលើខណ្ឌមានជ័យរាជធានីភ្នំពេញ ហើយបសន្ជាពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែម អាចទំនាក់ទំនងតាមលេខទូរស័ព្ទ 096 5476 078 ឬក៏លេខមួយខ្សែទៀត 066 719 077 ពុកម៉ែបងប្អូនកុំភ្លេចណាជួយ like and share នៅប្រភពនៃការងារ ដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេពី channel ប្រភពនៃការងារដែល admin នឹង post ជាប្រចាំថ្ងៃអញ្ចឹង admin សូមអរគុណសូមគោរពលា